Som Smakomakan Cambodia Flash News. លោកឧត្តមស្នេយ៍តោសុកសំណាងស្នងការនគរបាលខេត្តតាកែវបានបញ្ជាក់នៅព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2023ថាតាមរយៈកាមេរ៉ាសវត្ថិភាពសមត្ថកិច្ចបានចាប់ខ្លួនជនសង្ស័យវាជនរងគ្រោះយ៉ាងសាហាវនៅក្នុងហាងកាហ្វេនោះហើយជនសង្ស័យឈ្មោះអៀងសុខេងដែលចាប់ខ្លួននោះបានសារភាពថាដោយសារតែខ្លួនប្រច័ណ្ឌខ្លាំងចំពោះនារីឈ្មោះថារីដែលស្រឡាញ់គ្នាដោយប្តីប្រពន្ធតាំងពីឆ្នាំ2018មកដល់ពេលឃើញនាងនៅក្បែរជនរ
sang sam nom rieng ban chon chmua ieng sok khaing te kan sala dambong khaet dambei sat su ning pdan te toh te tam chbab hai kal pi thngai ti 1 khai mithuna chnam 2021 ka chap khluon chon sasai ban to pi tetua pi bandang pi krom krosan chon rong kru kal pi thngai ti 29 khai usaphia chnam 2021 kraoy mien ampeu hangsa dao chetana mien sathan tamngon to praprat kal pi thngai ti 16 khai usaphia chnam 2021 នៅ ភូមិ កំពេញ ត្បូង ឃុំ កំពេញ ស្រុក ព្រៃកប្បាស ខេត្ត តាកែវ សូមអរគុណ សម្រាប់ ការ តាម ដាន Cambodia Flash News